អ្នកមានចំណុចពិសេសទាំង4នេះលើរាងកាយជាមនុស្សសំណាងខ្លាំងជាការពិតណាស់អបិយជំនឿអាចថាជារឿងពិត 50% និងមិនពិត 50% ដែលមានមនុស្សមួយចំនួនធំតែងតែប្រកាន់ខ្ជាប់នៅជំនឿនេះព្រោះអាចនិយាយបានថាអាចនាំសុខសប្បាយនិងរឿងល្អដល់ពួកគេយ៉ាងណាមិញរីឯមនុស្សយើងក៏មានផ្នត់គំនិតនិងអបិយជំនឿមួយចំនួនទៅលើសម្រស់តែមនុស្សមួយចំនួនយល់ឃើញថាការដែលគេកើតមកមានម្រាមដៃស្រឡូនមានប្រជ្រុយត្រង់នេះត្រង់នោះអាចនាំឲ្យពួកគេទទួលបានជោគជ័យក្នុងជីវិតទៅថ្ងៃមុខដូច្នេះចង់ដឹងឬទេថាចំណុចសំណាងទាំង4នោះមាននៅកន្លែងណាខ្លះសូមបន្តទស្សនាទាំងអស់គ្នាដូចតទៅទី1ប្រជ្រុយនាំសំណាងមានមនុស្សជាច្រើនមានអបិយជំនឿប្លែកៗគ្នាទៅលើប្រជ្រុយដោយអ្នកខ្លះគិតថាការដែលគេមានប្រជ្រុយត្រង់កនឹងធ្វើឲ្យគេមានសំណាងពាក់ខ្សែកប្រជ្រុយលើម្រាមដៃនឹងធ្វើឲ្យគេមានសំណាងពាក់ចិញ្ចៀនជាដើមទី2ម្រាមដៃម្រាមជើងការដែលមនុស្សមានម្រាមដៃនិងម្រាមជើងស្រឡូននិងវែងចាស់ពីបុរាណតែនិយមហៅថាជាមនុស្សមានសំណាងស្រណុកសុខស្រួលក្នុងជីវិតរស់នៅនិងមិនសូវហត់នឿយទៅថ្ងៃមុខនោះឡើយទី3បាតដៃនិងម្រាមដៃទន់មនុស្សមានបាតដៃទន់និងខ្សែបាតដៃបិទជិតត្រូវបានគេនិយមហៅថាមនុស្សមានផលសំណាងនិងច្រើនទៅកាន់លុយធំព្រមទាំងធ្វើការងារងាយស្រួលហើយក៏មានការយល់ឃើញខ្លះបានលើកឡើងថាមនុស្សមានបាតដៃស្រឡូននិងទន់ច្រើនតែជាអ្នកស្រណុកសុខស្រួលតាំងពីក្មេងមកហើយបើទោះជាចាស់ទៅក៏មិនសូវនឿយលំបាកអ្វីដែរទី4ត្រេមុខហុងស៊ុយទម្រង់មុខនឹងជួយប្រាប់អ្នកពីអនាគតនិងភាពមានបានព្រមទាំងប្រជាប្រិយភាពរបស់អ្នកនៅចំពោះមុខអ្នកដទៃប្រសិនបើអ្នកមានទម្រង់មុខមូលស្អាតនោះពេលអនាគតអ្នកអាចនឹងទៅជាអ្នកមានទ្រព្យសម្បត្តិធំដុំចំណែកឯអ្នកមានទម្រង់មុខរាងការ៉េនឹងក្លាយទៅជាអ្នកដឹកនាំនៅថ្ងៃណាមួយដែលនេះជាការយល់ឃើញរបស់បុគ្គលមួយចំនួនជុំវិញហុងស៊ុយលើមុខជាដើមបាទលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនេះគឺជាចំណុចពិសេសទាំង4ដែលមាននៅលើរាងកាយត្រូវបានគេចាត់ទុកថាជាមនុស្សសំណាងអរគុណសម្រាប់ការទស្សនាវីដេអូនេះដល់ចប់កុំភ្លេចចែករំលែកវីដេអូនេះទៅកាន់មនុស្សដែលអ្នកស្គាល់